យើងអើយនេះអេខ្ញុំមកចោះទេបងឯងមើលនេះល្អមុខណាស់អីស្បែកជើងស្ទាត់ខោជើងខ្លីអាវធំនេះមិនដែរលយឯងកុំលេងមើលអញចង់បាននេះបាននឹងតែយកអាទីហ្នឹងអាហ្នឹងវាឃ្លានស៊ីឃ្លានផឹកឲ្យតែបានស៊ីបានផឹកអាហ្នឹងវាសុបាយអើយសុបាយហើយស្ពតតែដូចជួដេកហើយតេតតែឆេះស៊ីមទៀតក៏វាមិនលើកដែរវាអត់ទេអត់ទេអើយដល់មកស៊ីមអើយស៊ីអើចាំផ្លែចាំផ្លែនឹងនឹងថានេះចាំផ្លែទៅលើអាបាទលឿនទីបាទអានេះក៏ស៊ីទៅបាក់ដែរអ្ហឲ្យអញផ្អើលគេផ្អើលឯងដែរអាបានឡានថ្មីមិនខ្ចីចុះទៅលើឡានណោះហើយចុះទៅលើឡានមិនចុះទៅលើឡានវាមានពាក់ព័ន្ធមួយឡានថ្មីឡានចាស់ហ៎មកប្រហែលអត់ដឹងរឿងបើឯងដឹងរឿងវិញហ៎ហើយអានឹងអញខ្លោចចិត្តថ្ងៃខ្លែកចឹងឥឡូវបើឯងចុះទៅលើឡាននៅឯងត្រូវយកកិត្តិយសទៅបងចោលអានឹងឯងចុះអត់ទៅឥឡូវយើងទៅណាហើយញ៉ាំអីទៅណាហើយអាចាំតាស៊ីទេមើលតាម Map នេះមកអូយមិនរឿងលោកអើយត្រជាក់សពហ្មងអាប់មានមិនទិនត្រជាក់មិនប្រើកង្ហាលណាអានេះគឺទូត្រជាក់ណែបបើកពេកខ្លាចដាស់សាយត្រជាក់ខ្លាំងពេកអាទូទូនេះដោះបានណែអេអាហ្នឹងដោះបានតែតែវាខ្លាចបែកគេទិញបានឡានថ្មីអញ្ចឹងបានគេអត់មានចុះពីលើឡានសោះបានយកច្រើនណាចុះទៅកំងចុះអេអត់ទៅទេគេមកស៊ីអីចុះទៅកំងនោះបាននេះស៊ីខ្ញុំអត់ចុះទេបងឯងមើលនេះល្អមុខណាស់ហើយស្បែកជើងស្ទាត់ខោជើងខ្លីអាវធំនេះហើយបងឯងមិនទៅឯងឯងវាខ្លីជាងអញឯងមកប្រាចាស់ឯងខ្លាចបាបបងខោជើងវែងមិនទៅបងឯងមកប្រើខ្ញុំខោជើងខ្លីហ្នឹងអញជើងវែងមិនប្រេវាម៉េចអូមើលខ្លួនឲ្យសង្ហាទៅណាមកណាមានណាគេដឹងថាយើងអត់លុយទេYeah. Okay, let's go. Click root khao របស់កាច់ហ្នឹង click root ណែលហែកចង់ទៅលហែកពីកាសនុយអូលហែកទៅណាមកដែរអញអើយទៅខោដោទៀតនឹងណាណៃគេមើលខ្លះគេឆ្ងល់ហើយគេចេះរៀបមើលឯងហូទៅទៅចាំមកថ្ងៃហ្នឹងបាច់ចុះលើឡានហ៎ឡ
រាយខោអើយលោកព្រះហើយអញ្ចឹងទៅបានគេមិនចង់ពីលើឡានផងខោលហែងវាមានអីធំយ៉ាងណាឯងឡើយបើមិនហែងវិញឯងចោះអត់មានតែគេមកចតមកគេឡើងយូរគេមកហើយជំនះសូមស្វាគមន៍សួស្តីបងចុះហ่ะខ្ញុំកុំមកអាណាបាច់ចាំចុះបានខ្ញុំគួរខាងនេះផ្សេងមួយខ្ញុំមានការអនតាមត្រៃស្រូមកបងបងមិនចាំបាច់ចុះពីលើឡានវ៉ាយើងឥឡូវទៅមកកន្លែងណាអូនទៅឡើងហ่ะខ្ញុំមានចំណាំខាងត្រៃស្រូមួយដែលបងជិះណាទៅចុះនៅកន្លែងនោះនឹងមានខេសៀគាត់អនដែរហើយមានមនុស្សនៅនឹងឲ្យបងចាំមើលមុខរហូតដែរបងអើយបងបងយកអាហ្នឹងយ៉ាងអរគុណអរគុណច្រើនបងមិនដែរលយឯងកុំលេងជាមួយអញចង់បានអីបាននឹងមានប៊ឺហ្គឺអាពិសេសទេអូនអាប៊ឺហ្គឺល្បីប្រចាំហាងអូខេហើយសុំសុំមកឈុតទៀតអាពិសេសតែម្ដងគេសរុបទៅ2ឈុតអូខេអូខេអញ្ចឹងបងទៅយកនៅមុខណាអរគុណច្រើនអូនជម្រាបលាวอมเย yeah. อืมចាំទៅមើលបាក់បាញ់អត់ដឹងទេចាស់ហ្នឹងລະបបមានរៀងខ្លួនសោះណាបើវាអួតមានបបប្រុសគ្នាខ្លួនគ្នាដែរបាក់សិនតិចចោះតិចអីល្អអស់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 មកអស់មកអស់ចូលទៀតមកឡាហើយរ៉េលេតវិកខសំធំធំចៃជូនលោកអ្នកទៅគ្រប់ទីកន្លែងដោយទំនុកចិត្ត